បាទទាត់ស្ដាំទីសិនដើរចូលទាត់ឆ្វេងធ្ងន់ធ្ងន់ពីលនបញ្ញាបាទធាក់ស្ដាំពីភូមេលេឡូបាទទាត់ឆ្វេងកិច្ចផុតមកស្រូវបាទទាត់ធ្ងន់ធ្ងន់ពីភូមេលេឡូចាប់ផ្ដើមបបួលលនបញ្ញាលេងធ្ងន់ហើយបើយើងនិយាយពីបទពិសោធន៍ថាលនបញ្ញាគាត់ជារៀមច្បងបាទកាប់គល់ជើងក្រោមពីភូមេលេឡូវីស្ដាំធាក់ទល់ទីសិនពីលនបញ្ញាដើរចូលតិចតិចបាទសម្លឹងសម្លាក់កាប់គល់ជើងក្រោមពីភូមេលេឡូបាទទាត់ឆ្វេងពីលេឡូទាត់ស្ដាំសងទៅវិញដូចគ្នាបាទអធិស្ឋានបាទទាត់ឆ្វេងបាទបញ្ញានេះគាត់ចេះទាំងឆ្វេងចេះទាំងស្ដាំបាទគាត់ចង់វាយឡង់ឆ្វេងក៏បានឡង់ស្ដាំក៏បានបាទតាមជាក់ស្ដែងបាទការដែលជួបគូប្រកួតនៅលើសង្វៀនដើរចូលទៅដៃទាត់កងស្មងពីភូមិលេឡូវាឆ្វេងតាមស្ដាំធាក់ទល់ទីសិនពីលបញ្ញាណែបាទសោយឆ្វេងឲ្យតាមស្ដាំវាចេញបានពីចង្វាក់ពីបង្គោលគៀវកីឡាករសាហ្វ្រិកាទាត់កាប់គល់ជើងក្រោមពីលបញ្ញាបាទជាការតេស្តជើងក្រោមទីសិនឆ្វេងឆ្វេងបីដៃបាទពីភូមិលេឡូទាត់កងស្មងទៅវិញដូចគ្នាពីលនបញ្ញាបាទទាត់មកវិញដូចគ្នាពីភូមិលេឡូបាទទាត់ឆ្វេងលនបញ្ញាវាឡងដល់ចូលទាត់ឆ្វេងធួនធួនពីលនបញ្ញាទាត់ស្ដាំអូយទាត់ពីក្រោមឡើងលើនេះបាទតែកិច្ចផុតបាទជួយមកជើងចូលបាទវាឆ្វេងជាបន្តទៀតបាទដាក់សម្ពាធឲ្យឆ្វេងស្ដាំចូលចាក់គ្រាបាទប្រហែលប្រកួតជើងក្រោយបញ្ញាគាត់ហូបបាទដៃគូតែទាត់កញ្ចឹងកហ្នឹងបាទគឺច្រើនណាស់ញឹកញាប់ណាស់បាទឆ្វេងស្ដាំវាប្រចាំមកវិញពីលេឡូធាក់ស្ដាំទៅសិនបាទវាឆ្វេងពីភូមិលេឡូសុំមួយទៅគ្នាពីលបញ្ញាប្រងបាត់កាញ់ខ្លៃបតាទល់ដៃបាត់អត់ទាន់ទេទាត់ឆ្វេងកញ្ចឹងកធ្ងន់ធ្ងន់ពីបញ្ញាដេញតាមវាស្ដាំថាឆ្វេងចំតទៀតពីលនបញ្ញាបាទរុះកែងអត់ទាន់ដល់ទេបាទលោកគ្រូញ៉ាក្រាក៏ចាប់ញែកបាទទាញអ្នកទាំងពីរមកកណ្ដាលសង្វៀនធ្វើការប្រកួតជាបន្តទាត់ឆ្វេងធ្ងន់ធ្ងន់ចូលកដិតកពីបញ្ញាទាត់កងស្មងវិញពីភូមិលេឡូបាទតសើបាទលេឡូនេះក៏ពុះ1ម៉ែត្រ90បាទលនបញ្ញាទាត់ដល់កញ្ចឹងកបាទទល់ដៃទៅសិនទល់ដៃទាត់បាទធ្ងន់ធ្ងន់ឆ្វេងដល់ត្រង់ពីលនបញ្ញាវិញស្ដាំថែមឆ្វេងមកវិញពីភូមិលេឡូបាទទល់ដៃទល់ដៃបន្តិចសិនបាទវាយស្ដាំពីបញ្ញាអូយបាទបាត់កែងឆ្វេងអិនធនូបាត់ភ្នំអត់តដល់បុកជាបន្តទៀតបាទធាក់ទល់បន្តិចពីលនបញ្ញាដល់ចូលធាក់ទល់អត់ឲ្យវាដល់ទេបាទធាក់ទល់ចលោហើយក៏ញាក់ចង្វាក់ដើរចូលមកវិញដូចគ្នាទាត់គល់ផ្លូវខាងក្រៅពីបញ្ញាទាត់កងស្មងមួយពីភូមិលេឡូបាទចូលចាប់គ្រាជង្គង់ស្ដាំពីភូមិលេឡូទាញមកកន្លោះបាទចេញស្នេហ៍បានទេរុះកែងបាទកំពុងតែកាច់មួលលោកកញ្ញាកណាក៏ចាប់ញែកបាទបុកជាបន្តទៀតបាទទល់ដៃបាទញាក់ហើយក៏បាទឈានចូលដល់ទឹកទី2បាទវាយស្ដាំដាល់ចូលពេញពេញបាទពីភូមិលេឡូបាទវាយឆ្វេងស្ដាំពីភូមិលេឡូដាល់ចូលពីលោបញ្ញាកាប់គល់ជើងក្រោមពីលនបញ្ញាបាទចាប់ផ្ដើមចេញបាទចង្វាក់ញាប់ដូចគ្នាហើយលោកឆ្វេងដល់ប្រយោបាទវុតចេញបានវែងប៉ុន្តែគាត់ខ្ពស់ជាងសម្រាប់ភូមិលេឡូធាក់ឆ្វេងពីភូមិលេឡូទាត់ស្ដាំពីលនបញ្ញាបាទលោកឆ្វេងដល់ប្រយោពីចម្ងាយបាទវាយស្ដាំសងវិញចាក់ជង្គង់ស្ដាំពីលនបញ្ញាវារំចាំឆ្វេងពីភូមិលេឡូចាក់ជង្គង់ស្ដាំពីភូមិលេឡូបាទកណាកបង្គោលខៀវបាទទល់ដៃបន្តិចលោកឆ្វេងបាទពីលេឡូបាទនេះដល់ត្រង់ស្រាមចូលពេញពេញបាទពីលនបញ្ញាទូលដៃជាបន្តទៀតកាប់គល់ជើងក្រោមពីបញ្ញាកាប់គល់សំមួយដូចគ្នាពីលេឡូវិដល់ត្រង់ចូលពេញគល់ដៃពីលនបញ្ញាវាប្រយោអត់ដល់ទេលេឡូបាទបន្តគៀងបាទចាក់ជង្គង់ខ្លីពុតស្ដាំពីលនបញ្ញាបាទជង្គង់ពីជុំងាយបាទចាក់ជង្គង់ស្អាតតអត់ដល់ក៏ដៃតាមវាចុតកាប់គល់ជើងក្រោមពីបញ្ញាដល់ត្រង់ពីបញ្ញាកាប់គល់បាទពីបញ្ញាជាបន្តទៀតបាទវាស្ដាំច្រកបំទាត់ស្ដាំបាទពីលនបញ្ញាលុកជួយសំមួយនេះពីលេឡូបាទគេគ្នាប៉ុណ្ណេះបញ្ញាអាចទាត់បាទទាត់បានខ្ពស់ទៀតណាទាត់ស្ដាំសំមួយអូយអូយបើចង្វាក់ស្រោមបាទលេឡូទាត់លើបតាបញ្ញាទាត់កាប់ជំទោខាងជើងក្រោមកាប់គល់ជួយមែកបាទជ្រុះមកទាំងស្លឹកបាទវាស្ដាំសងវិញពីលេឡូទល់ដៃវាស្ដាំឆ្វេងបាទពីលេឡូដើរចូលតិចតិចបាទពីឡូបញ្ញាទាត់ស្ដាំ បកស1 2 3 4 5 6 7 8បន្តការប្រកួត អូយបាទថាហើយថាទៀតនេះគឺជាស្នេហ៍ពិសេសបាទរបស់លនបញ្ញាបាទប្រហែលប្រកួតជុំក្រោយនេះតែងតែធ្វើបាល់ឡព្រោះប្រកួតតាមរយៈការទាត់ជោគជើងកននេះឯងបាទមិនដឹងថាបិទអឡង់ចង្វាក់ណាបាទគាត់ឆ្វេងក៏ទាត់ស្ដាំក៏ទាត់ទាត់ស្ដាំជាបន្តទៀតពីលនបញ្ញាបាទវាឆ្វេងប្រយោមកវិញទាត់កាប់គល់ជើងក្រោមពីបញ្ញាទាត់ស្ដាំជាបន្តទៀតពីលនបញ្ញានេះចំខេតព្រៃវែងបាទធាក់ស្ដាំទល់លេខសិនពីលេឡូបាទតសាលេឡូបាទគាត់ក្រោកមកតាំងស្មារតីបន្តការប្រកួតបានបាទភាពអំណត់ភាពស៊ូរបស់គាត់ទាត់ស្ដាំកិច្ចផុតតែមួយស្រូវទេកិច្ចផុតតែមួយស្រូវទេបាទលោកឆ្វេងបាទអត់ទាន់ដល់ក៏ដៅទាត់ស្ដាំមកវិញអត់ទាន់ដល់ទេអត់ទាន់ដល់ទេបាទទាត់ឆ្វេងជាបន្តទៀតពីលនបញ្ញាដើរចូលធាក់ស្ដាំបាត់ជើងរយៈបាត់កែឆ្វេងពីលនបញ្ញាគៀងហើយលោកឆ្វេងវាយខ្យល់អត់ទាន់ដល់អត់ទាន់ដល់ដើរចូលវិញឆ្វេងពុតទឹកពីលនបញ្ញាបាទវាក៏ដកដកឲ្យក៏ត្រៀមអាឡង់ថ្មីទៅបន្តទៀតត្រៀមឲ្យវិញឆ្វេងថាទៀតពីលនបញ្ញាចាក់ជង្គង់ស្ដាំពីលនបញ្ញាសងជួយវិញពីភូមិលេឡូវិញឆ្វេងប្រយោបាទអាវុធវែងតែបាទលេឡូក៏ប្រយ័ត្នប្រយែងដែរមិនប្រកាសថាវាចូលបាទបានល្អទេទាត់ស្ដាំអត់ដល់គោលដៅដូចគ្នាលោកស្ដាំវាយពីភូមិលេឡូធាក់ស្ដាំទល់ទីសិនបាទចន្ទរមានអត់ឲ្យមានដើរចូលទេដើរចូលទៅវិញពីបញ្ញាវិញឆ្វេងពុបេះបាទគោលធៀបខាងឆ្វេងពីលេឡូធាក់ឆ្វេងទីសិនពីលនបញ្ញាធាក់ឆ្វេងពីភូមិលេឡូអញ្ញាក្រាប្រាប់ថាធាក់លើកខ្សែក្បាត់លើចង្កេះតិចបាទទាត់ឆ្វេងប្រហើប្រហើបាទប្រហើក្រោយដល់ចូលមកជើងចិញ្ចឹងកមិញលេឡូលេឡូចាប់ដើមប្រយ័ត្នជាងមុនបាទរុះកែងពីបញ្ញាចាក់ជង្គង់ឆ្វេងវិញពីភូមិលេឡូបាទរុញចេញបន្តិចសិនដើរចូលជាបន្តទៀតបាទអ អន្តៈទៀតណាបាទទាត់ឆ្វេងរបស់បញ្ញាទាត់ក្រោមពីភូមិលេឡូទាត់ក្រោមទៅមួយទៀតបាទសក់គាត់នេះធ្វើឲ្យខ្ញុំនឹកដល់កីឡាករអន្តរជាតិបារាំងមួយរូបបាទរីចាបាទគឺស៊ីសេ អត់សក់ដូចគ្នាបាទទាត់ក្រោមបញ្ញាមកដៃឆ្វេងស្ដាំរបស់ភូមិលេឡូទាត់ឆ្វេងរបស់ភូមិលេឡូបាទតែអត់ប្រយ័ត្នបាទការទាត់របស់បញ្ញានេះបញ្ញាទាត់ល្អបាទទាត់ធ្ងន់ទាត់ស្អាតបាទដើរចូលបញ្ញាដើរចូលទាត់ឆ្វេងរបស់ភូមិលេឡូមួយដៃស្ដាំរបស់លឿនបញ្ញាធាក់ឆ្វេងរបស់ភូមិលេឡូមួយដៃស្ដាំរបស់លឿនបញ្ញាទាត់ឆ្វេងពីបញ្ញាស្រាលស្រាលទាត់ក្រោមសងរបស់ភូមិលេឡូទាត់ឆ្វេងរបស់បញ្ញាបញ្ញាមួយដៃឆ្វេងបាទរៀបនឹងចេញបន្ថែមឲ្យបន្តែដកលឹកទាត់ស្ដាំរបស់បញ្ញាទៅជាថ្មីដើរចូលញាក់ទាត់ឆ្វេងរបស់បញ្ញាធាក់ឆ្វេងកាត់ទៅវិញរបស់ភូមិលេឡូកែងពុករបស់បញ្ញាបត់មកកែងទៀតលោកធាក់ស្ដាំរបស់បញ្ញាទាត់ឆ្វេងបញ្ញាធាក់ឆ្វេងរបស់ភូមិលេឡូលោកកណាប់ដៃឆ្វេងរបស់ភូមិលេឡូទាត់ស្ដាំពីបញ្ញាម៉ាត់ស្ដាំគេចផុតគេចផុតបដៃឆ្វេងប៉ែរបស់លុនបញ្ញាបដៃឆ្វេងស្ដាំរបស់លុនបញ្ញាបត់កែងឆ្វេងទៅមួយទៀតធាក់ស្ដាំរបស់បញ្ញាទាត់ឆ្វេងបញ្ញាទាត់ឆ្វេងរបស់បញ្ញាទាត់ឆ្វេងបាទព្យាយាមគៀងឲ្យបញ្ញាមួយដៃណែកែងរបស់បញ្ញាធាក់កាត់ស្ដាំទៅមួយទៀតព្យាយាមវាយមកវិញរបស់ភូមិលេឡូទាត់ឆ្វេងរបស់បញ្ញាអាយ៉ាលោកកណាប់ដៃឆ្វេងសរបស់ភូមិលេឡូបញ្ញាព្យាយាមគៀងគៀងទាត់ឆ្វេងទៅមួយទៀតទាត់ស្ដាំរបស់លឿនបញ្ញាទាត់ស្ដាំទៅមួយទៀតបាទពេលវេលាឈានចូលដល់ចុងទឹកទី3ទាត់ឆ្វេងរបស់បញ្ញាទាត់ស្ដាំសងពីភូមិមេលីឡូមួយដៃឆ្វេងរបស់បញ្ញាមួយដៃស្ដាំឆ្វេងរបស់បញ្ញាកែងបត់ស្ដាំរបស់បញ្ញាចាប់គ្រាមួយដៃឆ្វេងសរបស់ភូមិមេលីឡូចាប់គ្រាបាទលោកទុយសវណ្ណរាក៏ចាប់បំបែកបាទទស្សនាជាបន្តទាត់ឆ្វេងពីលន់បញ្ញាទាត់ក្រោមរបស់ភូមិមេលីឡូទាត់ស្ដាំបញ្ញាទាត់ស្ដាំភូមិមេលីឡូ ចាប់ទឹកគុណបង្គោលក្រហមលនបញ្ញា។